นี่คือเกใส่ด้วยอย่างไรโจขนมชีวิตบองอุ่นโจมอมบงกายก็ได้ส่งบงไปหายนี่คือขยมน่ามาจากพิกเลิกระดับวงอีกเลิกแต่ในท่าที่อาจจะเตี้ยมาอาอดอาจไปอดอาจใจอ่อนยิงอาจเตี้ยหรือมาอับอาจថ្ងៃនេះខ្ញុំនឹកក្តៅចិត្តពេលចង់ទៅ Bully Mobile Legend ជុំមិញនេះអូ TikTok សុកសុកឃើញគូស្នេហ៍គេមកគូនោះគេលេងហ្គេមជួបស្នេហ៍ឥឡូវនេះគេបានចូលរួមការហើយខ្ញុំម្នាក់គិតថាអឺចុះបើយើងលេងហ្គេមដែរទៅក៏លោបានជួបស្នេហ៍ពិតដល់តែពេលខ្ញុំគិតរួចមិនបងអង្គយូចុចចូលហ្គេមពឹបម៉ែហើយដូចិត្តនិយាយទៅមកហ្គេមលឺតែអាចប៉ះពីណាមិនប៉ះប៉ះហ្វេនបតលីមួកដែលយើងហៅកាត់ថាអាចហ្នឹងណាក៏ប៉ុន្តែមានអារម្មណ៍ថាដូចជាសបាយម្យ៉ាងដែរនិយាយទៅយើងអ្នកស្ដាប់គេឆ្លោះគ្នាអញ្ចឹងយើងមានអារម្មណ៍ថាអូសុខស្រួលណាស់ប៉ុន្តែយើងកុំធ្វើជាជនទី3ទៅលូកដៃសម្របសម្រួលប្រយ័ត្នគេជេរយើងអាចអានេះបើតាមខ្ញុំដឹងពេលខ្លះបើសិនជាគេឆ្លោះគ្នាអញ្ចឹងយើងតាំងខ្លួនជាអ្នកទី3ចូលទៅសម្របសម្រួលអីអញ្ចឹងអាសម្របសម្រួលបានវាមិនអីទេអាខ្លាចតាមបានវានាំភ្លើងទៅថែមអញ្ចឹងជៀសវាងបញ្ហាវែងឆ្ងាយយើងស្ដាប់គេឆ្លោះគ្នាទៅអាហ្នឹងរឿងគេទេយើងកុំចេះដឹងរឿងគេក៏ប៉ុន្តែអាយុមិញនេះអាយើងស្ដាប់គេឆ្លោះគ្នាឲ្យមកខ្ចាយបំែងត្រូវទាំងយើងទៀតអាប៉ែនោះពេលឆ្លោះគ្នាជាមួយបុគ្គលអត់មានតែជេរបុគ្គលទេលេងឡាំប៉ាមកសិតទៅពួកអាពួកហ្នឹងមានណាមានទាំងខ្ញុំដែរហ្នឹងតើឲ្យទាំងអស់គ្នាហ្នឹងអាឯងនេះអត់មានដឹងខ្ចល់អីសោះគេជេរដែរអញ្ចឹងបានចាស់ចាស់ជំនាន់មុនគាត់និយាយអត់ខុសមែនត្រីតែនៅក្នុងកត្រកជាមួយគ្នាតែស្អុយមួយស្អុយទាំងអស់ហើយអញ្ចឹងបានថាបើគេឆ្លោះគ្នាយើងកុំខ្វាយខ្វល់ឡើងលើទៀះឃ្លុំភួយមើលរឿងជប៉ុនដូចធម្មតាធ្វើអញ្ចឹងបានសក់បើនិយាយពី Mobile Legends វិញអូឥឡូវឡើងខ្មើតឥឡូវតាំងពីគេលេងច្រើនមកគេបុកលុយច្រើនមកឥឡូវវាយរកឥឡូវនេះមិនសូវរាប់អានគេប្រមាណទេ Mobile Legends ហ្នឹងទីច្រឡំទៅយកណូគៀមកលេង Mobile Legends ឯឆាស់ Mobile Legends មិនចង់ហាប់ញៀតទេបើនិយាយពីកម្រិតសេវាអ៊ីនធឺណិតវិញអូអាងការជំនាន់2021 2022នោះតែ 3G ហ្នឹងក៏លេងការដែល smooth ល្អទៀតក៏ប៉ុន្តែឥឡូវវិញកំថាឡើយ 4Gតែ 5G ហ្នឹងក៏តឹងធូងដែរថាវាតឹងចិត្តអើយតឹងចិត្តក្តៅក្រហាយនោះក្តៅក្រហាយអា slow ចឹងហើយគ្មានយល់ពីឯងទេ Mobile Legend នេះនៅពេលដែលយើង slow ដាច់ internet បាត់ AFK តិចថា Mobile Legend នឹងទៅស្ដីឲ្យ internet ទៅអត់ទេណែមកដក credit យើងវិញអស់ម្ដង5បើនិយាយពី skin hero វិញមួយខែនឹងចេញប្រមាណនេះអាណិតតែគ្នាអ្នកស្នេហា Mobile Legend នោះប្លង់ទៀះប្លង់ដីអីលក់ខ្ទេចលក់ខ្ទីឲ្យដើម្បី Mobile Legend ដូចរាល់ថ្ងៃហ្នឹងខ្ញុំនៅវត្តហ្នឹងថ្ងៃមុននឹងចូលខ្លួនជាមួយនឹង skin legend coco អស់700ដល់កឥឡូវនេះមកហើសអើងខ្ញុំអីណាគេនោះលេងហ្គេមគេសិតទៅជួបស្នេហ៍ពិតដល់ឯងវិញលេងហ្គេមមកយកហើយមិនដែរជួបស្នេហ៍សោះជួបតែអ្នកជេរសំខាន់ជួប fan bot លីមួកដែលយើងហៅថាអាចនឹងទៀតឥឡូវមានអីនេះអាចមែន